បាទជំរាបសួរបងប្អូននេះបាទនេះកំណាច់បណ្ឌិតខ្មោចជួនអវ័យកាចមែនទែនអូយបាទ 3 4 5 6 7ដែរអញ្ចឹងគេឡាក៏ថៃបាទបោះបងការប្រកួតបាត់ទៅហើយបាទអញ្ចឹងជួនអវ័យបាទ 2 ប្រកួតនេះបាទមើលតែឃើញឡើងជើងគួរឲ្យកត់សម្គាល់បាទអញ្ចឹងមានន័យថាលំមមការលេងជាមួយនឹងអ្នកខ្លាំងអ្នកខ្លាំងបាទជាបន្តទៀតហើយពីកីឡាករដែលមកពីក្រៅប្រទេស បាទបន្ទាប់ពីបាក់អាខានការប្រកួតមរយៈមកបាទគឺថាពីប្រកួតចុងក្រោយបាទគូផ្សំជាមួយប្រកួតនេះបាទជឿលវ័យគឺធ្វើបានល្អមែនទែនបាទដេញកីឡាករថៃដូចខ្លាដេញចាប់ចំណីហ្នឹងបាទដល់ឥឡូវទស្សនាវីដេអូទាំងស្រុងទាំងអស់គ្នាហើយសូមជួយជម្រាបមួយផងជាការលើកទឹកចិត្តសម្រាប់ជឿលវ័យបាទការវល់មកកាន់សង្វៀនវិញបងប្អូនហើយគឺកាចលើដើម Eight. We're talking about what can you.